្វើការងារឲ្យច្បាស់លាស់ជាងមុនអាជីវកម្មអ្នកនឹងលូតលាស់ជាងមុនបាទខ្ញុំបានរៀនពាក្យច្បាស់លាស់ហ្នឹងបាទជាមួយបងប្រុសម្នាក់បាទដែលបានជួបគ្នានៅហាងកាទៀវណាបាទអញ្ចឹងគាត់ជាអ្នកអក្សរសាស្ត្រខ្មែរម្នាក់បាទហើយគាត់បានបញ្យលពាក្យច្បាស់លាស់ហ្នឹងមកខ្ញុំបាទគាត់ថាពាក្យច្បាស់លាស់ហ្នឹងបាទច្បាស់បាទច្បាស់បាទច្បាស់ហ្នឹងគឺចេញមកពីពាក្យចាស់បាទពាក្យចាស់អញ្ចឹងតទៅពេលយើងចាស់ទៅយើងស្ទាត់តែស្ទាត់ទៅគឺច្បាស់ហើយឃើញអត់បាទអញ្ចឹងចាស់បានអវ័យអវ័យចាស់បានតទៅអស់គ្នាធ្វើវាឲ្យយូរតអស់គ្នាធ្វើវាឲ្យយូរទៅតអស់គ្នានឹងចាស់ចាស់នឹងស្ទាត់ស្ទាត់នឹងច្បាស់ឃើញអត់បាទហើយគាត់ថាធម្មជាតិទេអ្វីក៏ដោយឲ្យតែចាស់ទៅដឹងតែលាស់ហើយឃើញអត់បាទអញ្ចឹងពាក្យខ្មែរមួយពីរម៉ាត់នេះគឺមានន័យមែនតើបាទនៅក្នុងការរស់ស៊ីបាទអញ្ចឹងបានទៅដាក់ចំណងជើងវីដេអូនេះថាធ្វើការឲ្យច្បាស់លាស់អាជីវកម្មអ្នកនឹងលូតលាស់ជាងមុនឃើញអត់អញ្ចឹងយុទ្ធសាស្ត្រជាយុទ្ធសាស្ត្រនៅក្នុងការធ្វើការងារបាទតោះគ្នាបាទចង់ខ្ញុំដឹងថាតោះគ្នារួមទាំងខ្ញុំផងគឺចង់បានជោគជ័យច្រើនជាងមុនមែនទេបាទចង់ឲ្យអាជីវកម្មយើងលូតលាស់ជាងមុនតែពេលអញ្ចឹងទេយើងចង់បានជោគជ័យច្រើនជាងមុនលូតលាស់ជាងមុនគឺតោះគ្នាត្រូវតែច្បាស់លាស់ជាងមុនឃើញអត់បាទនេះជាគន្លឹះមួយដែលធ្វើឲ្យយើងអាចជោគជ័យបានអញ្ចឹងអ្វីដែលបងប្អូនត្រូវនាំគ្នាធ្វើបាទការងារផលិតយើងច្បាស់លាស់ជាងមុននៅឃើញអត់បាទនៅក្នុងការផលិតបាទអាជីវកម្មទាំងអស់បាទអាជីវកម្មទាំងអស់គឺត្រូវតែផលិតដើម្បីដោះស្រាយបញ្ហារបស់ភ្ញៀវមែនទេបាទអញ្ចឹងទេតើអាការដែលយើងដោះស្រាយបញ្ហារបស់ភ្ញៀវនឹងច្បាស់លាស់ជាងមុននៅឃើញទេបាទបើមិនទាន់ច្បាស់លាស់ទេតើអ្នកនាងត្រូវតែចំណាយពេលបន្ថែមធ្វើឲ្យវាចាស់ឃើញអត់បាទអញ្ចឹងការងារផលិតហើយការងារលក់បាទកុំឲ្យនៅខ្ចីបាទការងារលក់នៅតែខ្ចីហើយចង់ឲ្យការលក់កើនឡើងគឺអត់មានទេបាទហើយចឹងធ្វើមិនឲ្យចាស់ឲ្យចាស់ដោយការផលិតមិញចឹងតោះនេះទៅចំណាយពេលបន្ថែមទៅលើការងារលក់បាទជួបភ្ញៀវឲ្យច្រើនជាងមុនអានសៀវភៅលក់ឲ្យច្រើនជាងមុនមើលវីដេអូបាទខាងលោកគ្រូធ្វើវីដេអូលក់ច្រើនបាទនៅលើហាងឆេងបាទចូលមើលទៅបាទហើយនៅលើ Business Cambodia មានលោកគ្រូសិទ្ធីបាទក៏មានដែរអញ្ចឹងតោះនេះចូលមើលទៅដើម្បីធ្វើឲ្យការលក់យើងវាចាស់ណាកុំឲ្យនៅខ្ចីតែនៅខ្ចីគឺអត់ច្បាស់លាស់ទេឃើញទេបាទហើយការងារដឹកនាំក៏អញ្ចឹងបាទ Allego to say សភៅកូការស៊ីរងមាំបាទ21នៅក្នុងហ្នឹងមានកូកាដឹកនាំច្រើនមែនបាទមានកូកាដឹកនាំច្រើនដែលទាំងអស់គ្នាអាចយកទៅធ្វើឲ្យការដឹកនាំរបស់អ្នកទាំងអស់គ្នាច្បាស់លាស់ជាងមុនបាទហើយចុងក្រោយគឺហិរញ្ញវត្ថុនេះជារឿងសំខាន់តកតងរឿងលុយបាទលោកគ្រូរាល់ថ្ងៃក៏ព្យាយាមពង្រឹងអាជំនាញហិរញ្ញវត្ថុខ្លួនឯងហ្នឹងឲ្យច្បាស់លាស់ជាងមុនដែរបាទ
ហើយយើងមើលនៅពេលដែលយើងចំណាយពេលទៅលើរឿងហិរញ្ញវត្ថុរឿងគ្រប់គ្រងលុយនឹងឲ្យបានច្រើនជាងមុនទៅគឺគាត់និយាយរួមគឺខ្ញុំបាទហើយនឹងអ្នកទាំងអស់គ្នានឹងច្បាស់លាស់ជាងមុនអានេះហើយជាគន្លឹះមួយដែលធ្វើឲ្យអាជីវកម្មយើងលូតលាស់ជាងមុនណាបាទអញ្ចឹងទេអឺទាំងអស់គ្នាបាទដើម្បីឲ្យអាជីវកម្មយើងទៅមុខបាទតោះនេះត្រូវតែចំណាយពេលធ្វើយ៉ាងម៉េចឲ្យការងារដែលយើងធ្វើទាំងអស់ហ្មងណាបាទទាំងអស់នៅក្នុងក្រុមហ៊ុនហ្នឹងច្បាស់លាស់ជាងមុនបាទច្បាស់លាស់ជាងមុនបាទន័យថាអឺវាចាស់ជាងមុនវាមិននៅខ្ចីបាទការងារទាំងអស់មិននៅខ្ចីទេបាទមិននៅស្ទើណានិយាយមកបែរទៀតថាអ្នកខ្លះអឺនៅខ្ចីប៉ុន្តែអ្នកខ្លះយូរដែរហើយប៉ុន្តែវានៅស្ទើបាទអាស្ទើហ្នឹងក៏អត់ចាស់ដែរហើយតែអត់ចាស់គឺអត់លូតលាស់ទេហើយអត់បាទអញ្ចឹងនាំគ្នាធ្វើទៅហើយបដោតឲ្យបានយូរបាទបដោតឲ្យបានយូរផ្លែឈើក៏ត្រូវការពេលដើម្បីទុំដែរដើម្បីចាស់ដែរហើយអញ្ចឹងយើងក៏ត្រូវការពេលដើម្បីទុំដែរមែនទេបាទយើងទាំងអស់គ្នាជាអ្នករស់ស៊ីហ្នឹងគឺត្រូវការពេលដើម្បីទុំហើយទាំងអស់គ្នាទុំឲ្យបានបាទរស់ស៊ីមួយមិនទាន់ជោគជ័យហងទៅរស់ស៊ីមួយទៀតបាទហើយទៅចាប់ដើមមួយទៀតហើយទៅធ្វើការមួយទៀតដល់ពេលទាំងអស់គ្នាចាប់ច្រើនអញ្ចឹងគឺអត់ច្បាស់លាស់ទេអញ្ចឹងណាអញ្ចឹងអ្វីដែលទាំងអស់គ្នាត្រូវនាំគ្នាធ្វើដើម្បីឲ្យទាំងអស់គ្នាចាស់ហើយច្បាស់លាស់ជាងមុនគឺត្រូវបដោតទៅលើការងារហ្នឹងហើយនាំគ្នាស្រាវជ្រាវឲ្យច្រើនគំនិតថ្មីថ្មីនៅក្នុងអាវិស័យដែលខ្លួនឯងកំពុងធ្វើហ្នឹងណាអានឹងបានអាចទៅជាច្បាស់លាស់បានណាបាទអញ្ចឹងអរគុណច្រើនហើយកុំភ្លេចចូល Subscribe Channel YouTube របស់លោកគ្រូមួយផងបាទអសង្កសល់ណាគំនិតរស់ស៊ីបែបនេះមានច្រើននៅទីនេះហើយនៅលើ Business Cambodia បាទបងប្អូនអាចចូល Subscribe អ្នកមួយទៅគំនិតរស់ស៊ីនៅទីនោះបាទក្រុមចាប់ក្រហមហើយលោកគ្រូក៏ចូលរួមនៅក្នុងការធ្វើវីដេអូតាក់ទងមួយសក្កិនដែលគាត់ល្បីល្បីណាបាទដាក់នៅលើទីនោះបាទអញ្ចឹងទេនាំគ្នាចូល Subscribe ម្នាក់មួយទៅនឹងមានគំនិតដែលអាចជួយឲ្យបងប្អូនគ្នាច្បាស់លាស់ជាងមុនណាចាស់ហើយចាស់លូតលាស់បាទអញ្ចឹងអាជីវកម្មយើងនឹងលូតលាស់តាមក្រោយបាទអរគុណច្រើនខាងក្រោមនេះគឺជាសិក្ខាសាលាដែលរៀបចំដោយហាងឆេង24សិក្ខាសាលាស្ដីអំពីការរកស៊ីខ្លាំងក្នុងយុគសម័យថ្មីនេះដែលជួបជាមួយវាគ្មិនរបស់យើងគឺលោកគ្រូសំកុសលលោកគ្រូសំកុសលគឺជាស្ថាបនិក BC Cambodia ហើយលោកគ្រូគឺជាអ្នកបណ្ដុះគំនិតផ្នែករកស៊ីហើយវាគ្មិនរបស់យើងម្នាក់ទៀតគឺលោកគ្រូនិនសុធីលោកគ្រូនិនសុធីគឺជាគ្រូបណ្ដុះផ្នែកលក់សម្រាប់បងប្អូនអាចចាប់អារម្មណ៍ក្នុងការចូលរួមក្នុងកម្មវិធីនេះអាចចុះឈ្មោះជាមួយនឹងលេខទូរស័ព្ទ010 59 29 80 64ហើយឬអាចទំនាក់ទំនងលេខទូរស័ព្ទមួយខ្សែទៀត010 55 05 30 20ចំពោះសម្បត្តិចូលរួមកម្មវិធីគឺមានតម្លៃ 60,000 វ៉ុនហើយកម្មវិធីរបស់យើងនឹងប្រព្រឹត្តនៅទីក្រុងស៊ូវ៉ុននៅថ្ងៃទី26ខែមករាឆ្នាំ2020ខាងមុខចាប់ពីម៉ោង9ព្រឹកដល់ម៉ោង5រសៀលដូច្នេះបងប្អូនដែលកំពុងតែធ្វើការនៅប្រទេសកូរ៉េសូមគោរពរួមទាំងអស់គ្នាដើម្បីបានកំណត់លោតទៅនឹងការរស់ស៊ីនៅក្នុងយុគសម័យថ្មីផងដែរដូច្នេះគោរពរួមទាំងអស់គ្នាជួបគ្នានៅថ្ងៃទី26ខែមករាឆ្នាំ2020ទាំងអស់គ្នា